ខ្ញុំបញ្ជាក់ម្ដងទៀតរឿងនិយាយហ្នឹងមិនបានជាខ្ញុំនិយាយទៅមានក្បៀសអាហ្នឹងក្បៀសហ្នឹងគេតំណាងឲ្យគេហើយគ្រប់អក្សរទាំងអស់ខ្ញុំនិយាយមានដុំមានអីចឹងខ្ញុំអត់យល់ខ្ញុំឆ្ងល់ចឹងជួយប្រាប់ខ្ញុំតិចហើយនិយាយអឺ TikTok របស់ខ្ញុំហ្នឹងអ្នកខ្លះគេចូលមើលអត់បានខ្ញុំអត់យល់ជាប់អីគេគេគេចុចចូលទៅលុកចេញមកបិទខ្ញុំតាមពីក្មេងមកខ្ញុំបង្ហោះអីចឹងអត់ទៅមានគេមើលហើយគេចូលទៅអត់បានទៀតខ្ញុំអត់ដឹងថា TikTok ខ្ញុំជាប់អីគេហើយតាមពីក្មេងមកបិទខ្ញុំតាមពីក្មេងរហូតគេគ្រប់គ្នាគេមានសេរីភាពទាំងអស់ TikTok ខ្ញុំមួយអត់មានសេរីភាពជាប់រហូតមិនណាចុចចូលអីក៏បានសំបីទៅ Facebook ក៏ដោយមានសញ្ញាមេដៃអីទប់អីទាំងអស់ខ្ញុំឆ្ងល់មិនក៏បិទខ្ញុំទៅមិនថាធ្វើអីបិទខ្ញុំទាំងអស់ខ្ញុំអត់យល់ខ្ញុំអត់បានធ្វើអីខុសទេ TikTok ក៏ដោយអ្នកណាគេចូលអីក៏បានចុចចូលទៅលងចេញមិនអត់យល់បិទខ្ញុំតាំងក្មេងខ្ញុំបោះអីចូលអត់មានគេចូលមើលបានហើយខ្ញុំតែថាចង់បានលុយអីប៉ុន្តែដល់ណាមានគេចូលមើលអត់បានខ្ញុំអត់យល់ជួយដោះខ្ញុំតិចបិទខ្ញុំតាំងពីក្មេងរហូតឥឡូវអាយុប៉ុណ្ណឹងបិទខ្ញុំរហូតអរគុណ។